បាទញ៉ាំស៊ុបបងប្អូនគ្នាបាទថ្ងៃនេះមានអង្គនីជ្រូកអាំងបងប្អូនបាទនេះហើយមានបាយមានតឡាយើងបងប្អូនបាទហើយមានទឹកត្រីយើងកោះកុងយើងបងប្អូនបាទហើយមាននេះវិញវិញបាទមកជួបផ្ទះទៀតតាមគាត់បាទបងប្អូនគ្នាបងប្អូនបាទតតមកបងបាទញ៉ាំមកបាយដាក់បងបាទជក់មកគេហមមកបាយបងបានហ្នឹងទៅមកហើយបាយអីយ៉ាបងញ៉ាំអត់ទៅបាយចឹងញ៉ាំញ៉ាំអញ្ចឹងណាអឺញ៉ាំមកអង្គនេះជ្រូកអាំងបងបាទអាចសាកបានបងHello. Ni hal. Pop tak lo ha. អឺហើយមកហើយណាយកមកអឺយ៉ាងហើយអង្គនីបងណាអ
用法嘛，那个，到你家，要不你家买吗？你买，走吧，你买去。nhiều bơm à, lụt má,干嘛？Quên ngại ngắm.
យោបងអង្គចំនេះប្រឡាក់អឺប្រអាំងបងបាទចាញ់nó coi nói lên nhóc chắc phải nhóc coi mày á coi mày nhắm vào bên nhá ừ បងប្អូនបាទវីដេអូមានប៉ុណ្ណឹងចុចអឺ like ហើយនឹង share វីដេអូម្នាក់មួយខ្ញុំ follow page ម្នាក់មួយដើម្បីទស្សនាវីដេអូថ្មីៗបន្តទៀតបាទអរគុណច្រើនជម្រាបលាបាទចាប់បន្តអើយ